ការ៉ូស៊ីបងប្អូនមិនអង្គុយស្ងៀមស្ងៀមបានលុយណាចាតាមរយៈវីដេអូមួយនេះហិក៏ចង់ផ្ញើសារទៅកាន់បងប្អូនអឺមួយចំនួននៃគាត់រកស៊ីតាមប្រព័ន្ធអនឡាញមិនថាអនឡាញថាអីក៏ដោយយើងត្រូវមានការតស៊ូនិងលះបង់លះបង់អីគេខ្លះបងប្អូនពេលវេលាលះបង់គ្រប់យ៉ាងទាំងអស់ឲ្យទៅពៀកថារកស៊ីវាតែស្រួលទេចាធ្វើការអីគេក៏អត់ស្រួលរកស៊ីខ្លួនឯងក៏អត់ស្រួលឲ្យទៅពៀកថាចង់បានលុយគឺអត់ស្រួលទេបងប្អូន ជាលុយគឺយើងមិនមែនបានមកដោយការងារស្រួលជាពិសេសអ្នកដែលរកស៊ីស្មោះត្រង់មិនបោកប្រាស់អ្នកដទៃនេះហើយដែរពែកលីនឹងនឹងលះបងខ្លាំងមែនតើដោយសារយើងគឺមិនមែននៅស្ងៀមស្ងៀមបានលុយយើងមិនមែនជាតារាល្បីយើងមិនមែនជាអ្នកដែលគេហៅថាគ្រាន់តែលើកផលិតផល marketing គឺយើងប្រឹងណា ចាជាពិសេសបងប្អូនដំណាងចៃចៃដែលគាត់មួយចំនួនឯក៏រកស៊ីជាមួយខ្ញុំចាគាត់ប្រឹងណាស់តំណគាត់បានលុយបងប្អូនណានេះពួកយើងសឹកតាជាម្ដាយគេ តែមែនតាញុំទេគឺពួកគាត់ដែលចូលទាំងអស់គ្នានេះគឺសត្វតាជីមេញម្ដាយមេញម្ដាយគ្រប់រូបតែងតែស្លាញ់កូនមេញម្ដាយគ្រប់រូបតែងតែលះបងដើម្បីកូនលះបងដើម្បីក្រុមគ្រួសារលះបងគ្រប់គ្នាសួរថាក្នុងការលះបងផងយើងតើយើងបានអីត្រឡប់មកវិញគឺបានមិនមែនមិនបានឯគ្រាន់តែបានតិចហើយនឹងបានច្រើនបើយើងលះបងច្រើនយើងបានច្រើនលះបងតិចយើងបានតិចសួរថាលះបងអីគេបងប្អូនលះបងលុយចាក់មែនណូមែនទេគឺលះបងពេលវេលានិងលះបងកម្លាំងកាយកម្លាំងចិត្តនៅក្នុងការធ្វើ ចាទាំងខ្ញុំទាំងគេគឺបើសិនជាខ្ញុំអូខេខ្ញុំរកស៊ីខ្ញុំលះបងលួយកពេលវេលាខ្ញុំលះបងគ្រប់យ៉ាងប៉ុន្តែចំពោះតํานាងចៃចៃរបស់ខ្ញុំដែលចូលមករកស៊ីជាមួយខ្ញុំលួយកដើមត្ននតិចទួយបំផុតជាពិសេសគឺមនុស្សជាច្រើនដែលរកស៊ីជាមួយខ្ញុំគឺខ្ញុំបណ្ដោះបណ្ដោះតាំងពីកចប់តូចតូច បណ្ដោះតាំងពីគាត់អត់ចេះរកស៊ីរហូតតគាត់ចេះរកបណ្ដោះឲ្យគាត់ស្គាល់តម្លៃនៃលុយបណ្ដោះឲ្យគាត់ស្គាល់នៃការតស៊ូនៅក្នុងការរកលុយមិនមែនបណ្ដោះឲ្យគាត់ខ្វាន់តែមកអង្គុយយកលុយពីអ្នកផ្សេងស្រួលស្រួលទេនេះគឺជាឆន្ទៈនឹងការរកស៊ីស្មោះត្រង់របស់ខ្ញុំខ្ញុំឈរនៅលើភាពត្រឹមត្រូវខ្ញុំឈរនៅលើប្រធនី ខ្ញុំស្រឡាញ់ពួកគាត់ស្រឡាញ់តំណាងចៃចាយស្រឡាញ់អ្នកដែលគាត់ស្រឡាញ់លុយដោយប្រើពេលវេលានិងប្រើការលះបង់ខិតខំប្រឹងប្រែងចា៎ហើយអ្វីដែលសំខាន់ទាំងអស់ស្របពេលទីផ្សារបច្ចុប្បន្នកំពុងតែទីផ្សារប្រពုហុលកំពុងធ្លាក់ចុះអញ្ចឹងខ្ញុំបង្រៀនឲ្យពួកគាត់ខំប្រឹងហើយនៅក្នុងការខិតខំប្រឹងប្រែងនោះសួរថាបានមកពីណាបានមកពីការខិតខំប្រឹងប្រែងនឹងឯងលុយគឺបានមកពីការលក់ លួតសូថលុយ៉ាងម៉េចដើម្បីបានលុយលក់គឺដើម្បីឲ្យបានលុយគឺយើងមានសកម្មភាពមិនថាសកម្មភាពដើរទីផ្សារមិនថាសកម្មភាពឡាយមិនថាសកម្មភាពអីគឺយើងបានន័យថាការលក់ចា៎ហើយសួរមើលសួរថាខ្ញុំដែរនៅស្ងៀមទេខ្ញុំធ្វើខ្ញុំមិនធំតាបងរៀនឲ្យបងប្អូនចា៎លក់ទេខ្ញុំមិនត្រឹមតាបងរៀនបងប្អូនចេះទេគឺខ្ញុំធ្វើឲ្យបងប្អូនមើលបងប្អូនឃើញទេចា៎តំណាងចៃចៃដែលគាត់មានសកម្មភាពដូចធីមនឹងអញ្ចឹងគាត់ចា៎មានសកម្មភាព គាត់មានសកម្មភាពគឺគាត់លក់ដាច់ណែចាអ្នកដែលគាត់មានសកម្មភាពគាត់ចោះទីផ្សារគាត់លក់សពគ្រប់បែបយ៉ាងតាមក្នុងក្រុមហ៊ុនបរិញ្ញគឺគាត់លក់ដាច់ប៉ុន្តែអ្នកដែលគាត់អត់មានសកម្មភាពកុំរំពឹងកុំសង្ឃឹមថាលក់ដាច់អីសោះពីព្រោះទីផ្សារបច្ចុប្បន្នចាប្រកួតប្រជែងគ្នាសពគ្រប់បែបយ៉ាងទាំងអស់បើយើងមិនខំប្រឹងបើយើងមិនងើបងើយគឺស្មើនឹង0ហើយជាក់ស្ដែងការហៅហៅជាមួយខ្ញុំมันប្រើដើមទុនច្រើនទេប្រើដើមទុនតិចទួចបំផុត នៅក្នុងការរកស៊ីចាចំណាយដើមទុនដបង24ដុល្លារយើងប្រឹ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 ងរហូតដល់យើងបានខ្លាយទៅជាកចប់100បរិញ្ញាបត្រដុសបដាលມັນមិនម៉ែនឲ្យបងប្អូនមួយចំនួនអមកអង្គុយកាត់ស្តុកយកកាត់ស្តុកយកកាត់ស្តុកយកណូពួកខ្ញុំធ្លាប់ឆ្លងកាត់ប័ណ្ណវិសោធឈឺចាប់កឡងមកខ្ញុំឈឺចាប់ខ្លាំងណាស់ខ្ញុំចង់ប្រាប់ថាអ្នកខ្លះមានលុយមកទិញយើងហើយចា យកអេវ៉ាន់យើងទៅដើម្បីចាំឲ្យតែអ្នកទិញផ្សេងមកទិញខ្លួនឯងទាំងដែលខ្លួនឯងអត់ខំប្រឹងដូច្នោះបទវិសោធន៍មួយនេះគឺខ្ញុំភ្លូកគ្រប់រសជាតិឆ្លងកាត់អស់ចាអ្នកខ្លះយកទៅដល់អត់លក់ហើយមកបន្ទោសយើងទៀតថាលក់អត់បានចេះចោះអីចឹងទៅប៉ុន្តែជាក់ស្ដែងគាត់អត់បានខំប្រឹងលក់លក់បងប្អូនមើលមើលមើលធីមនឹងមើលគូគាត់ខំប្រឹងទៅអស់ គាត់កំប្រឹងតាំងវិចោះទីផ្សារតាំងពីសកម្មភាពតាមស وشial media ប្រឹងគ្រប់សកម្មភាពគាត់ជួយតាំងពីកូនក្រុមគាត់មេក្រុមគាត់លើកទឹកចិត្តតំណាងចាយចាយគាត់គាត់ប្រឹងនៅក្នុងការលក់បងប្អូនចូលធីមត្រូវរកស៊ីត្រូវច្បាស់លាស់បងប្អូននឹងជោគជ័យបងប្អូនណាចាអញ្ចឹងយើងរកស៊ីយើងចូលកលលាណាដែលយើងចាយដើមទុនតិចប៉ុន្តែយើងមានខ្នងបងឯកនឹងមានភាពកក់ក្តៅ ມັນប្រើដើមតົນច្រើនយើងប្រើដើមតົນតិចដើម្បីមកສຕູດຍົກគេហៅថាប័ណ្ណពិសោធន៍ដ៏ធំបំផុតនៅក្នុងការរកស៊ីអញ្ចឹងបងប្អូនឃើញទេសកម្មភាពក្របសកម្មភាពទាំងអស់នឹងការបងរៀនចាក្របយ៉ាងទាំងអស់បណ្ដោះបណ្ដាដំណាងចាយចាយគាត់ប្រឹងគឺគាត់បានផលពិតពិតដោយក្នុងនេះគឺគាត់បានទទួលសមត្ថផលពីខាង NNP ច្រើនចា អ្នកខ្លះគ like, to... ឺគាត់មានទៀះចឹងទៅអ្នកខ្លះពីមុនមកគាត់រកស៊ីចាគ្រប់គងក្រុមគ្រួសារគាត់ទៅក៏ចាប់តូចត้ายក៏យើងអាចនៅមានសង្ឃឹមបានទោះថារហងៃយើងអត់ធ្វើអីសោះត้ายយើងបានលុយហ៎យើងយកផលិតផលទៅឱ្យគួយមើលត้ายយើងបានលុយហ៎យើងយកផលិតផលទៅឱ្យអង្គួយត្រាម៉ាទៅយើងបានលុយអត់បានទេបងប្អូនមានតែសកម្មភាពមួយមុខគត់ចាញ់តាមសកម្មភាពចុះទីផ្សារចុះលក់ចាសកម្មភាពឡាយសកម្មភាព Facebook នឹងឯងចាតែបានដូច្នេះសរុបឲ្យគ្នារួមមកវិញ រ៉ុកស៊ីជាមួយខ្ញុំមានដាំត្នោតទន្ទឹកបងប្អូនអាចរកស៊ីបានបដោះបដាលនៅកន្លែងនេះបងប្អូនណាកន្លែងនេះចាត់ទុកថាជាកន្លែងបងរៀនឲ្យបងប្អូនចេះរកស៊ី